រឿងរបស់យើងបានចាប់ផ្ដើមនៅពេលដែលអេនដ្រៀនបានដឹងថារាងកាយមួយនេះគឺមិនអាចបង្កើត mana heart បានទេប៉ុន្តែខ្ញុំមានរាងកាយដើមរបស់ខ្ញុំវិញជួសជុលសភាពរាងកាយបែបនេះយ៉ាងងាយដោយបង្ខំឲ្យ mana ចូលទៅក្នុងវាពេលនោះដែរអ្នកបម្រើក៏បានចូលមកដល់ពិតព្រះអង្គសូមអភ័យទោសនៅក្នុងការរំខានរបស់ខ្ញុំថ្នាំដែលព្រះមហាសត្យានេះបានផ្ញើមកជាពិសេសអាចមានរសជាតិល្វីងប៉ុន្តែវាល្អសម្រាប់ព្រះកាយរបស់ព្រះអង្គតែទ្រង់សូមគិតដល់ព្រះរាជហឫទ័យរបស់ព្រះមហាសត្យានេះបម្រើបានគិតក្នុងចិត្តថាខឹមថាព្រះអង្គមិនគប់ចានចោលដូចជាពីមុនទៀតទៅចុះមានបានសម្លឹងទៅមើលថ្នាំនោះបានឃើញមាន mana នៅក្នុងចានរៀនបានបញ្ញាបញ្ញាលយកថ្នាំនោះមកផឹកនោះអ្នកបម្រើមានអារម្មណ៍ថាមិនគួរឲ្យជឿយ៉ាងខ្លាំងមានបានផឹកអស់បន្ទាប់មករួចនិយាយថាអ្នកពេញចិត្តហើយឬនៅឥឡូវនេះឆាប់ចាក់ចេញទៅបម្រើបាននិយាយថាបាទព្រះអង្គម្ចាស់ខ្ញុំនឹងចាក់ចេញភ្លាមភ្លាមបានគិតថាឥឡូវនេះខ្ញុំល្អជាងមុនឥឡូវនេះខ្ញុំនឹងបង្កើត mana ហាម្ដងទៀតបរិមាណវាមិនគ្រប់គ្រាន់ណាងល្អឥឡូវនេះវាមានប្រសិទ្ធភាពហើយតិចពេករហូតអាចបាត់បង់អស់ក្នុងរយៈពេលមួយថ្ងៃប៉ុន្តែពេលនោះអេនឌ្រៀនក៏បានចាក់ចេញពីបន្ទប់ដោយប្រាប់អ្នកបម្រើថានៅមានថ្នាំនេះទៀតដែរឬទេនៅ3ថ្ងៃបន្ទាប់បំផុតខ្ញុំអាចបង្កើត mana heart បានហើយធ្លាប់ធ្វើរឿងនេះរាប់មិនអស់អាចបង្កើតអ្វីមួយដូចជាបេះដូងមនុស្សដោយបិទភ្នែកខណៈពេលនោះដែរដងរបស់អេនឌ្រៀនក៏បានឈឺយ៉ាងខ្លាំងអារម្មណ៍ថាដូចជាមានភ្លើងកំពុងដុតរាងកាយហើយបង្កើត mana heart វាពិតជាឈឺចាប់ខ្លាំងណាស់ប្រសិនបើខ្ញុំបាត់បង់ការគ្រប់គ្រងអាហាររបស់ខ្ញុំនឹងផ្ទុះសម្លាប់ខ្ញុំភ្លាមភ្លាមមានបានខំប្រឹងប្រែងក្នុងការកងវាយ៉ាងខ្លាំងលោកថាមពលមណាដែលព្យាយាមរត់ច្របូកច្របល់តាមផ្លូវហូរតាមបេះដូងទៅខាងស្ដាំយឺតយឺតអនុញ្ញាតឲ្យថាមពលជ្រៀតសាយពេញបេះដូងនេះបេះដូងរបស់ខ្ញុំមិនមែនបង្កើតសម្រាប់អ្នកផ្សេងទៀតទេតែជាបេះដូងរបស់ខ្ញុំហើយសម្រាប់តែខ្ញុំម្នាក់តែប៉ុណ្ណោះដូចគ្នាបេះបិទទៅនឹងការផ្ញើសារទៅនឹងម្ចាស់របស់ខ្ញុំកាលពីខ្ញុំនៅជាដើមបានជាវាធ្វើឲ្យខ្ញុំតាក់ទាញយ៉ាងនេះនៅពេលនេះពេលនោះប្រព័ន្ធក៏បានលោតមកថា mana heart ត្រូវបានបង្កើតឡើងគាត់បានលោតសារដំណឹងជាច្រើនដូចជាតភ្ជាប់មានស្ថិរភាពខ្លាំងណាស់សមត្ថភាពមួយចំនួនប៉ុណ្ណោះដែលអាចប្រើប្រាស់បានរៀនទទួលបានសមត្ថភាពពី system ចំនួន2គឺការមើលឃើញច្បាស់ជាងមុននិងការស្ដាប់ឮខ្លាំងជាងមុនបានសម្លឹងទៅមើលនៅក្រៅបង្អួចមានបានមើលច្បាស់ជាងមុននិងកំណត់សកម្មភាពរបស់វាបានល្អជាងមុនវាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលត្រចៀករបស់គេអាចស្ដាប់អ្នកបម្រើដែលនៅក្រៅទ្វារបានពួកអ្នកបម្រើបាននិយាយថាអ្នកមិនដឹងទេឬពីបុគ្គលិកលក្ខណៈរបស់គាត់បង្កឲ្យមានចុតឆាកដ៏ធំមួយរួចទៅហើយពេលនោះប្រព័ន្ធ system ក៏បានជូនដំណឹងថា mana ត្រូវបានអស់ទាំងស្រុង system ក៏បានធ្វើការបិទដោយបង្ខំនៅសមត្ថភាពនោះឃើញអ្វីៗគ្រប់យ៉ាងនិងគ្រប់ទិសដៅដោយចំណុចមើលមិនឃើញសូម្បីតែមួយអារម្មណ៍ដាច់ខាតដែលខ្ញុំមានដូចជាដាវបានបាត់បង់ទៅហើយឥឡូវនេះសម្រាប់ពេលនេះដោយបង្ខំចាប់យកថាមពល mana បានត្រឹមកន្ទុយកណ្ដុរមួយបន្តិចប៉ុណ្ណោះអាចត្រឹមតែលួចស្ដាប់សំឡេងនៅក្រៅទ្វារប៉ុណ្ណោះមើលឃើញអ្វីៗដែលធ្វើឲ្យភ្នែកខ្ញុំប្រសើរឡើងជាងមុនបន្តិចតែប៉ុណ្ណោះគួរតែមានការផ្លាស់ប្ដូរពេលដែលខ្ញុំពង្រីកសមត្ថភាពផ្ទុក mana ជាមុនសិនពេលនេះអេនឌ្រៀនដែលមានរូបរាងកាយធាត់នេះក៏ឃ្លានអាហារអាហារនឹងត្រូវបាននាំមកភ្លាមភ្លាមពីដំបូងខ្ញុំត្រូវធ្វើការសម្របខ្លួនជាមួយនឹងរាងកាយដ៏កធាត់មួយនេះសិននៅពេលនោះម្ដាយរបស់អេនឌ្រៀនក៏បានមកលេងម្ដងទៀតរបស់អេនឌ្រៀនបានសប្បាយចិត្តយ៉ាងខ្លាំងនៅពេលដែលឃើញអេនឌ្រៀនមិនមានបញ្ហាអ្វីគាត់បាននិយាយថាអ្នកបានផឹកថ្នាំរបស់គាត់ដែលបានផ្ញើមកនៅពេលនេះអ្នកគួរតែយល់ពីការថែទាំរាងកាយរបស់អ្នកហើយអូត្រូវហើយស្គាល់ម្នាក់នេះគឺជានរណាទេអត់ទេមិនដែលស្គាល់ផងទៅទៅគេពិតជាបាត់បង់ការចងចាំមែនគឺជាមេតបប្រចាំអាណាចក្រនិយាយមកដូចជាបាត់បង់អ្វីមួយដ៏សំខាន់អញ្ចឹងប៉ុន្តែអតីតកាលនោះក៏វាមិនសូវល្អប្រហែលដែរអេនឌ្រៀនបានប្រកាសនៅរឿងអ្វីមួយរបស់អេនឌ្រៀនបាននិយាយថាខ្ញុំអាចធ្វើបានមានតែជួយសម្រកគីឡូក្មេងម្នាក់នេះតែប៉ុណ្ណោះមិនអាចផ្ដល់អ្វីលើសពីនេះបានទៀតទេម្ដាយរបស់អេនឌ្រៀនបាននិយាយថាតើវាមិនអាចលើសពីនេះទៀតទេកុំភ្លេចអារម្មណ៍មួយនេះឲ្យសោះអេនឌ្រៀនបានឆ្ងល់យ៉ាងខ្លាំងនៅពេលសម្ដីដែលពូគេបាននិយាយទឹកមុខរបស់គាត់មើងម៉ាត់យ៉ាងខ្លាំងនៅពេលដែលបង្រៀនអេនឌ្រៀនបានវាយអេនឌ្រៀនធ្លាក់ទៅលើដីនេះគឺជាការវឹកហាត់របស់ពូរបស់គេគាត់បាននិយាយថាមិនឲ្យផឹកមិនឲ្យស៊ីមិនឲ្យមានការសម្រាកអ្វីទាំងអស់ចាត់ទុកខ្លួនជាព្រះអង្គម្ចាស់ចូលបោះបង់កំណត់នេះចោលទៅធ្វើឲ្យអស់ពីកម្លាំងចិត្តរបស់ឯងទៅតើអ្នកណាទៅដឹងទៅប្រហែលជាផ្លាស់ប្ដូរចិត្តរៀនក្បាច់ដាវបន្តិចបន្តួចសម្រាប់ឯងរៀនមានទឹកមុខខឹងយ៉ាងខ្លាំងហើយបានគិតក្នុងចិត្តថាគួរឲ្យអស់សំណោចណាស់ពួកគ្រូបង្រៀនអ្នកជីសេះអង្គអាចអាចចាញ់នឹងចវាយនាយព្រះមហាក្សត្រស្ថាបនិកសារប្រទេសជាតិនេះ។ ពួកខ្ញុំឬពូរបស់គេបាននិយាយឌឺបន្ថែមទៀតថាមើលសាច់ខ្លាញ់របស់ឯងញ័រអញ្ចឹងអ្នកប្រកាសជាមានចិត្តមិនពេញចិត្តហើយអេនដ្រៀនបានក្តាប់មាត់លើកំហឹងទុកបន្ទាប់មក បានងើបឈរហៅពូរបស់គេហើយបានភ្នាល់នៅរឿងអ្វីមួយរយៈពេលកន្លះឆ្នាំខ្ញុំនឹងឲ្យអ្នកទទួលស្គាល់ខ្ញុំពូរបស់គេបាននិយាយថាខ្ញុំនឹងបំបត្តិក្រសែភ្នែកក្រអឺតក្រទ្រាំរបស់អ្នកអេនដ្រៀនបាននិយាយថាប្រសិនបើខ្ញុំចាញ់ខ្ញុំនឹងធ្វើតាមលោកពូទាំងអស់ពូអេនដ្រៀនបាននិយាយថាទោះជាយ៉ាងណាប្រសិនបើខ្ញុំជោគជ័យអ្នកត្រូវតែសម្រេចបំណងឲ្យខ្ញុំមួយគួរឲ្យចាប់អារម្មណ៍ល្អណាស់ឥឡូវនេះសម្រេចចឹងចុះ ខ្ញុំគួរតែមានអ្វីកំសាន្តយ៉ាងហោចណាស់មួយខ្ញុំបានបោះសម្ដីរៀងអួតបន្តិចប៉ុន្តែរាងកាយមួយនេះត្រៀមបានបញ្ចូលម៉ាណាទៅលើជើងរបស់ខ្លួន និងជុំវិញរាងកាយរបស់ខ្លួនពីដំបូងខ្ញុំត្រូវតែដុតខ្លាញ់នៅលើរាងកាយរបស់ខ្ញុំជាមុនសិនពូរបស់គេបានឃើញនិងមានអាការៈភ្ញាក់ផ្អើលយ៉ាងខ្លាំងកុំប្រាប់ថាក្មេងម្នាក់នេះគឺអេនដ្រៀនអ្នកតើអ្នកបានបង្កើត mana heart មែនទេអូពិតមែនហើយ បានធ្វើវាបានសម្រេចនៅមួយសន្ទុះមុនហេតុអ្វីមែនទេតើអ្នកសោកស្ដាយនៅទៅលើការភ្នាល់រវាងយើងទាំងពីរមែនទេពូរបស់អេនដ្រៀនបាននិយាយថាតើអ្នកគិតអ្វីនឹងហេតុអ្វីក៏បង្កើត mana heart អញ្ចឹងពូរបស់គេបានបន្តទៀតថាទេបំភ្លេចវាចោលទៅតើអ្នករៀនពីការបង្កើត mana heart មកពីណារៀនមានអាការៈឆ្ងល់យ៉ាងខ្លាំងទៅអ្នកទៅដូចជាមិនដឹងពីរឿងអ្វីទាំងអស់មិនដឹងថាអ្នកធ្វើខុសកន្លែងណាមែនទេ បច្ចេកទេសនេះគឺជាបច្ចេកទេសដែលសាមញ្ញបំផុតមានតែពួកទាហានស៊ីឈ្នួលកម្រិតទាបប៉ុណ្ណោះដែលប្រើវាហ៎ថាម៉េចតើអ្នកកំពុងនិយាយអំពីអ្វីនោះ